by this concerned regime, and I would support the political theater. The scene is a perfect, everyone knows that this is not a legitimate courtroom or a legitimate trial. It's a sham. It's a sham trial. It's a political theater. It's a political circus. ជាឆាកនយោបាយមិនមែនកលាការជាក់ស្ដែងទេមកជាងគេបានជំរុញខ្ញុំចូលទៅឆាកនយោបាយនេះនៅក្នុងការចោទប្រកាន់អំពីការញុះញង់រូបរួមក្បត់ជាតិហើយយើងឃើញហើយរបបនេះបានប្រើមេត្រា453មេត្រា494 ម្ដងហើយម្ដងទៀតក្នុង100ករណីនៅក្នុងការប្រើមេត្រានេះនៅក្នុងការគៀបសង្កត់នៅក្នុងការបំផិតបំភ័យសកម្មជនសិទ្ធិមនុស្សដូចខ្ញុំសកម្មជនគណៈបកប្រឆាំងដូចតែផ្សេងទៀតហើយយើងដឹងថានេះជាឆាកនយោបាយខ្ញុំមិនអ្នកនយោបាយណាខ្ញុំជាសង្គមស៊ីវិលប៉ុន្តែគេបានបញ្ចូលឈ្មោះខ្ញុំនៅក្នុងបញ្ជីគណៈសិទ្ធិអ្នកនយោបាយគណៈបកប្រឆាំងបានអញ្ចឹងទាំងអស់គ្នាដឹងហើយថានេះជាតុលាការអាយោងជាតុលាការមិនជាឆាកលខោនជាឆាកនយោបាយហើយគ្រាន់តែយកតុលាការមកបាំងមុខបានអញ្ចឹងឥឡូវគេខ្ញុំសង្ឃឹមថាគេមិនឲ្យខ្ញុំនិយាយហើយបកស្រាយនៅក្នុងពេលវេលាចូលទេពីព្រោះឥឡូវគេយកតួឯកមេធាវី6រូបមកខាំងមុខពួកខ្ញុំណាធ្វើឲ្យតំណាងពួកខ្ញុំតាមព្រោះយើងអត់ចង់បានណាយើងមានសិទ្ធិនៅក្នុងការមានមេធាវីប៉ុន្តែខ្ញុំបានប្រកាសហើយខ្ញុំអត់អាចបង្ខំឲ្យខ្ញុំមានមេធាវីខ្មែរទេខ្ញុំមានមេធាវីអន្តរជាតិនៅក្នុងការគៀបសង្កត់ពីក្រៅក្នុងការដាក់សម្ពាធពីក្រៅមកប៉ុន្តែខ្ញុំអត់មានមេធាវីព្រឹកនេះទេខ្ញុំអត់ចង់បានមេធាវីខ្មែរទេពីព្រោះការច្បាប់វាអត់មានស៊ីជម្រៅដែលខ្ញុំត្រូវការយល់អំពីច្បាប់ខ្មែរស៊ីជម្រៅទេចុះរូបភាពច្បាប់ប៉ុន្តែជាក់ស្ដែងខ្ញុំចង់បើកបែបណនច្បាប់នឹងឲ្យឃើញរូបភាពជាក់ស្ដែងជារូបភាពនយោបាយបានជើងនេះជារូបភាពនយោបាយជាឆ្លុះលខោននយោបាយទេ It's a political circus, a political theater. They're using the court as a curtain to block the view of the actual reality, which is a political circus of massive gross human rights violations, of human rights abuses. And they have used these same articles again and again and again. Articles 453, Articles 494, 495 about the criminal code to silence activists like myself. But it's not the first time. They've used it hundreds of times. My lawyers, Jared and his team internationally, they have issued an urgent appeal to the United Nations listing the many times that this regime have used the criminal code, articles 453, 494, 495, incitement, conspiracy to treason, to attempt to silence individuals like myself and to intimidate. But I will not bow down to this regime. I will not be bowed. I will stand up to truth and I will speak truth because truth is its own power. You know, Mr. Hun Sen thinks that he is the master of my life, that he owns my life. No, God is the master of my life, is the owner of my life. So I do not fear. And plus, I cannot live in injustice, in violation of this nature. I have to speak out, especially as a civil society leader who have been encouraging others to speak out all my adult life. So I'm at peace. I know that the potential of me being arrested or being detained is very high. I know that. I'm prepared for jail. I have prepared for jail all my life. I'm open to that possibility, but today I'm prepared to go to jail and to face whatever consequences for standing up to truth and for speaking my opinions. I have the basic fundamental right to freedom of expression, political expression. My ability to criticize the government, the regime, is a very basic component of freedom to expression, of political expression. That is enshrined in international law. And this regime, this country recognizes international law. So, and in terms of the procedural violations, I mean, if we are to talk about the law, the process of giving me the summons, they have not provided me an indictment, meaning that the referral order of the investigating judges should have been attached
to the summons, to the one-page summons, but they have not given me. And the indictment normally lists in factual terms what are the charges against me based in facts. What did I do that are considered crimes? Detail them, and I have to have them in my hands in order to respond in court. But of course, they have not provided that to me. So I'm going into a court not knowing what are the details of my alleged crimes committed during 2019. So this is, we don't need to speak too much into the law because the actual is only a curtain. It's only a way to block the view of the international community of the real serious issues of human rights violations, of political repression. So, and they use the courtroom as a theater. You know, it's like going to watch a play or a circus. And so the actors are the judges, the actors and the players are the prosecutors and the 6 lawyers. And this regime has given them each a script, and they have to read their script and follow and act out their role. Well, I am not a slave like them. They are the ones who are chained, who are imprisoned by their mind. I am free. My spirit is free. My mind is free, even though they may physically detain me. But they are more a slave than I am. I am free. I'm a free person, even though I may be in jail. So I do not fear this regime, and I encourage the Cambodian people to come together, use this opportunity to use and to channel their intense emotions toward massive mobilization. Because it's political theater and because this is a political issue, the only way that politicians, that regime of this nature fear is mass mobilization. This regime is so afraid of, can you see, look, I'm in heels, I'm in stilettos, and they're afraid of me. I stand alone and they're afraid of me because I am a voice among many other voices that speak truth, and they're afraid of the truth, and they're afraid of the people. Ultimately, they are afraid of the power of the people in knowing and expressing their rights. អ្នកស្រីមានការព្រួយបារម្ភអ្នកស្រីមានការព្រួយបារម្ភនៅក្នុងពេលដែលតុលាការកោះជើងអ្នកស្រីនៅថ្ងៃរឿងដែរសូមជួយដែរខ្ញុំមានការព្រួយបារម្ភទេចំពោះការកោះហៅរបស់តុលាការនៅថ្ងៃនេះអ្នកស្រីខ្ញុំមានការព្រួយបារម្ភសោះចំពោះខ្ញុំដឹងហើយខ្ញុំយល់អំពីរបបហ៊ុនសែននឹងគាត់បានសម្លាប់ពួកម៉ាក់ខ្ញុំហើយសហការីដែលខ្ញុំស្គាល់ដូចជាវិជាដូចអញធុនលីអញកែមលីសិតតែមនុស្សដែលខ្ញុំគិតថាជាពួកម៉ាក់របស់ខ្ញុំជាសកម្មជនដូចខ្ញុំដែរបានចឹងខ្ញុំមិនមែនអត់យល់អំពីសភាពការទេប៉ុន្តែចំពោះខ្ញុំអត់អាចខ្លាចពីព្រោះខ្ញុំខ្លាចព្រះអង្គព្រះជាម្ចាស់ជាងខ្ញុំខ្លាចលោកហ៊ុនសែនចូលព្រះជាម្ចាស់ជាជីវិតរបស់ខ្ញុំហើយខ្ញុំមែនតែសូមជូនពរទៅបងប្អូនពិសេសបងប្អូនអាមេរិកាំងហើយពួកម៉ាក់អាមេរិកាំងលើថ្ងៃនេះសូមជូនពរ Happy Thanksgiving ក្នុងគ្រប់ពេលវេលាខ្ញុំមានអំណរព្រោះគេឯងខំខ្លួនខ្ញុំនឹងច្រៀងឲ្យគេស្ដាប់ពីព្រោះខ្ញុំអត់ខ្លាចទេខ្ញុំអត់ខ្លាចអំពើអយុត្តិធម៌ទេពីព្រោះខ្ញុំមានពន្លឺនៅក្នុងខ្ញុំជាពន្លឺការពិតជាពន្លឺយុត្តិធម៌ហើយខ្ញុំមានជំនឿដ៏ជ្រាលជ្រៅថាការពិតជាអំណាចក្នុងខ្លួនឯង Truth is its own power ហើយអំណាចយើងគេរួមគ្នាមានសារៈសំខាន់ណាស់នៅក្នុងការឆ្លើយតបទៅរបបផ្ដាច់ការដោយរបស់លោកហ៊ុនសែននេះបានអញ្ចឹងចំពោះខ្ញុំមានសន្តិភាពនៅក្នុងខ្លួនខ្ញុំដឹងថានេះជារឿងពិបាកមួយប៉ុន្តែខ្ញុំសូមនឹករំលឹកដល់បងប្អូនខ្មែរយើងដែលគេកំពុងចោទប្រកាន់ដែលអត់មាននាមល្បីដែលគេអត់មានការគាំទ្រឲ្យពួកគាត់អត់មានការគាំទ្រអត់មានបណ្ដាញជួយសូមគិតដល់ពួកខ្ញុំសផងហើយសូមយកករណីខ្ញុំគិតអំពីដល់ពួកគាត់អញ្ចឹងករណីខ្ញុំជាការឆ្លោះបង្ហាញមិនមែនត្រឹមតែការពីខ្លួនខ្ញុំទេតែខ្ញុំធ្វើបែបនេះនៅក្នុងការឆ្លើយតបរបស់ខ្ញុំនឹងខ្ញុំចង់ជះឥទ្ធិពលនៅក្នុងការជះពន្លឺទៅសភាពការនៅក្នុងភាពល្ងិតនៅក្នុងសង្គមយើងនេះពីព្រោះខ្ញុំមិនអាចរស់នៅក្នុងរបបខ្មែរក្រហមវគ្គទី2ទេខ្ញុំធ្លាប់រស់នៅក្នុងខ្មែរក្រហមវគ្គទី1ហើយនៅក្នុងការបាត់បង់ឪពុកខ្ញុំម្ដាយខ្ញុំជាប់គុកជាកុមារហើយខ្ញុំកាលនោះខ្ញុំអាចថាគិតថាភ័យស្រួយមែនអាចគិតថាអូខ្ញុំជាពងមាន់គេអាចជះទៅបោះខ្លួនទៅអញ្ចឹងប៉ុន្តែឥឡូវខ្ញុំមិនមែនពងមាន់ទេ
ខ្ញុំជាដែក I am steel I am no longer a fragile egg អ្នកស្រីមួយទៀតតាចេះហេតុអ្វីយុគអ្នកស្រីយល់ឃើញដោយមិនដេចបើអ្នកស្រីកាត់សក់ហើយអ្នកស្រីមានពាក្យថាកាត់សក់នេះដើម្បីត្រៀមខ្លួននឹងចូលពន្ធនាគារដើម្បីកុំឲ្យមានចាយនោះចាជាក់ស្ដែងខ្ញុំកាត់សក់មូលហេតុទី1មកពីខ្ញុំត្រៀមខ្លួនកុំឲ្យមានចាយចុះហើយខ្ញុំអត់ដឹងថាពេលវេលាណាខ្ញុំនឹងមានសប៊ូកក់សក់អាចកក់គ្រប់ពេលវេលាឬអត់ហើយខ្ញុំដឹងថាសភាពការនៅក្នុងពន្ធនាគារមិនល្អទេបានជាងខ្ញុំបានត្រៀមខ្លួននៅក្នុងរូបកាយខ្ញុំនៅហើយពិសេសកាត់សក់ប៉ុន្តែខ្ញុំកាត់សក់ឲ្យជាសាធារណៈអាហ្នឹងមកពីខ្ញុំចង់បង្ហាញសារទៅជូនដល់របបផ្ដាច់ការនេះថាខ្ញុំអត់ខ្លាចគាត់ទេហើយខ្ញុំបានត្រៀមខ្លួនស្រាប់ហើយនៅក្នុងការចូលពន្ធនាគារប្រសិនបើគេនឹងនៅតែជំរុញអំពើអយុត្តិធម៌បែបនេះបើជឿជាក់ដែរថាក្នុងថ្ងៃនេះគេអាចឃុំខ្លួនអ្នកស្រីទេខ្ញុំគិតថានៅតែប្រហែលលើក 50% លើកមុនខ្ញុំគិតថាប្រហែលតិចណាស់ 90% ដល់ 100% ប៉ុន្តែឥឡូវមកពីគេឃើញចលនានៅក្នុងពិភពលោកហើយគេស្ទុះឡើងនៅក្នុងការការពារខ្ញុំគិតថាពួកគាត់ទី1គាត់បានគិតខុសអំពីខ្ញុំគាត់គិតថាអូករណីខ្ញុំហើយងាយស្រួលមកពីឥឡូវយើងអត់មានសង្គមស៊ីវិលយើងអត់មានគណៈបកប្រឆាំងយើងអត់មានកសែតដូចមុនហើយគេគិតថាអូឥឡូវខ្ញុំអត់សូវនិយាយស្ដីនៅក្នុងឆាកសាធារណៈហើយគេប្រហែលភ្លេចខ្ញុំហើយខ្ញុំនៅឯកោអូងាយស្រួលមែនទេណាប៉ុន្តែគាត់អត់ដឹងថាខ្ញុំមាននីតិវិធីល្បីមួយអន្តរជាតិជាពួកម៉ាក់ខ្ញុំពីសាលាគាត់អត់ដឹងថាខ្ញុំមានពួកម៉ាក់ដែលឥឡូវកំពុងរួមស្មារតីនៅក្នុងការពារខ្ញុំដោយលើកទឹកចិត្តខ្ញុំដោយផ្ដល់ថវិកាប្រសិនបើយើងត្រូវការតស៊ូមតិហើយត្រូវការធ្វើយុទ្ធនាការតទៅមុខទៀតនៅក្នុងភាពគេឃុំឃាំងខ្ញុំហើយខ្ញុំបានលើកទឹកចិត្តពីបងប្អូនខ្មែរយើងដែរយុវជនហើយខ្ញុំចង់អំពាវនាវឲ្យបងប្អូនខ្មែរយើងកុំខ្លាចតែគេយើងខ្លាចឡើងគេគៀបសង្កត់យើងឡើងហើយខ្ញុំដឹងថាសភាពការនឹងវាពិបាកហើយវាអាចគ្រោះថ្នាក់លើប្រាណខ្ញុំដូចខ្ញុំថាគាត់មិនមែនជីវិតអីគាត់មិនមែនច្បាស់ម្ចាស់ជីវិតខ្ញុំទេព្រះជាម្ចាស់ប្រសិនបើមានស្អីកើតលើខ្ញុំមកពីព្រះជាម្ចាស់បានអនុញ្ញាតពីព្រោះភាពចុងក្រោយនឹងវានឹងប្រសើរដល់យើងប្រាប់ភាសាអង់គ្លេសថា everything works for the good of those who love God ខ្ញុំស្រឡាញ់ព្រះជាម្ចាស់អ្វីក៏ដោយយើងពេលយើងធ្វើអំពើល្អយើងស្រឡាញ់ព្រះជាម្ចាស់បូកសរុបទៅគេអាចធ្វើប្រអែមបាបយើងនៅក្នុងរយៈពេលមួយប៉ុន្តែពេលបូកសរុបសភាពការទៅនឹងធ្លាយចេញជាភាពល្អយើងមើល Martin Luther King Jr. គាត់បានបើកផ្លូវឲ្យBarack Obama ធ្វើជាប្រធានាធិបតីយើងមើល Nelson Mandela គាត់បានបញ្ចប់ភាពប្រព័ន្ធមួយដែលគៀបសង្កត់ជាផ្លូវការដោយរដ្ឋធម្មនុញ្ញ apartheid មិនធម្មតាយើងបានឃើញសភាពការមួយជាមួយ Gandhi គាត់បានបញ្ចប់អំណាចអស្ចារ្យ the British Empire អំណាចចក្រភពអង់គ្លេសទាំងមូលបានជាងយើងមានសភាពឲ្យមើលហ្វីលីពីនដែលបានឲ្យយើងពាក្យអំណាចប្រជាពលរដ្ឋនៅ people power ហើយម្ដងទៀតយើងឃើញថាយើងពេលយើងរួមកម្លាំងគ្នាយើងនឹងឈ្នះនៅក្នុងការតទល់អំណាចផ្ដាច់ការហើយមានតែផ្លូវនឹងមួយទេដោយអហិង្សាពីព្រោះអហិង្សាស្មារតីយើងមាំប៉ុន្តែសេចក្តីយើងស្រឡាញ់ហើយនៅក្នុងការធ្វើដំណើរដោយអហិង្សាយើងនឹងជោគជ័យបានចឹងចំពោះរូបកាយខ្ញុំចំពោះអ្វីដែលគេធ្វើខ្ញុំបានទៅដល់ប៉ុន្តែខ្ញុំអត់ខ្លាចទេពីព្រោះចុងក្រោយព្រះអង្គគង់ជាមួយខ្ញុំព្រះជាម្ចាស់ជីវិតខ្ញុំមិនមែនលោកហ៊ុនសែនទេមកដល់ឥឡូវបងអត់ចូលថាចាចូលមិនដាក់ដល់ម៉ោងនេះយ៉ាងម៉ោង8កន្លះដែរបាទដល់ជំនាញថាចូលសុំទោសណាគេចូលឲ្យគេលើចាស់ធ្វើការងារសកម្មជួយជាតិទេណាខ្ញុំគាំទ្រដាច់ខាតបាទអរគុណចាបើជាឥឡូវយើងខំរក្សាស្មារតីយើងហើយប្រមូលស្មារតីហើយយើងនឹងតទៅចាអរគុណខ្ញុំប្រគល់សិទ្ធិនេះទុកឲ្យអ្នកស្រីបច្ចេកទេសក្នុងការអានក្នុងការយល់តាមអ្វីដែលជាគោលការណ៍ច្បាប់នៅលទ្ធិប្រជាធិបតេយ្យហើយតម្រង់ណាមួយដែលជួយឲ្យខ្មែរបានសុខសន្តិភាពបាទអរគុណខ្ញុំចូលតាមផ្លូវណាដែរលោកអីចូលតាមផ្លូវណា
នេះបងតើបងជួយបងបងសុំជួយទៅក្រៅវិញចាស់ខាងព័ត៌មានណាជួយខណៈបងសុំជួយខណៈណាបងណាខណៈជួយខណៈ